ស្ត្រីដែលទទួលទានសុទ្ធមន់ជាប្រចាំអាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកសូដុនបានរហូតទៅដល់ 15% សូមលំអរកាយគោរពជំរាបសួរពុកម៉ែបងប្អូនជាទីគោរពរាប់អានសូមស្វាគមន៍ជាថ្មីម្ដងទៀតមកកាន់ Channel ចង់ដឹងទេជាក់ស្ដែងលទ្ធផលនៃការស្រាវជ្រាវជាថ្មីថ្មីបន្ទាប់នេះបានបង្ហាញថាការទទួលទានសុខមន់មួយថ្ងៃពីចំនួន2ទៅ3គ្រាប់អាចជួយដល់រូបរាងកាយខាងក្រៅនិងខាងក្នុងបានសឹងតែមិនគួរជឿសូមកុំភ្លេចចុច Subscribe ឬក៏ពាក្យថាជាវរួចដាក់សញ្ញារូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូរបស់ខ្ញុំបាទមុនគេផងដែរខ្ញុំឃើញឯកសារមួយដែលគាត់បានបង្ហាញយ៉ាងច្បាស់ថាសុទ្ធមន់មានអត្ថប្រយោជន៍រហូតដល់9យ៉ាងឯណោះចំណុចទី1អ្នកនឹងចាប់ដើមស្រកទម្ងន់អ្នកវិទ្យាសាស្ត្រអាមេរិកបានបង្ហាញថាការទទួលទានសុទ្ធមន់ជាអាហារពេលព្រឹករៀងរាល់ថ្ងៃអ្នកអាចស្រកទម្ងន់បានយ៉ាងឆាប់រហ័សទ្វេដងឯណោះវាជួយឲ្យអ្នកឆ្អែតបានយូរមិនងាយនឹងឃ្លានម្ដងទៀតទេចំណុចទី2វាមានវីតាមីន D ជួយដល់ការស្រូបយកជាតិកាល់ស្យូមនៅក្នុងរាងកាយវីតាមីន D មាននៅក្នុងខ្លាញ់ត្រី1ស្លាបព្រាស្មើនឹងសុទ្ធមន់1គ្រាប់ហេតុនេះប្រសិនបើជ្រើសរើសទទួលទានសុទ្ធគឺជាភាពងាយស្រួលជាពិសេសគឺវីតាមីន D អាចជួយស្រូបយកជាតិកាល់ស្យូមមកពង្រឹងឆ្អឹងនិងធ្មេញឲ្យរឹងមាំអត្ថប្រយោជន៍ទី3គឺការការពារសុខភាពខួរក្បាលកោសិកាខួរក្បាលមានទំនាក់ទំនងគ្នាបានក៏ដោយសារតែមានសារធាតុម្យ៉ាងហៅថា Choline ហេតុនេះត្រឹមតែសុទ្ធមន់2គ្រាប់នៅក្នុងមួយថ្ងៃក៏អ្នកអាចទទួលទានបានដែរហើយវីតាមីន Choline នេះគ្រប់គ្រាន់សម្រាប់រាងកាយដែរជាពិសេសអ្នកនឹងមានជំងឺភ្លេចភ្លាំងប្រសិនបើរាងកាយខ្វះវីតាមីន Choline ចំណុចទី4ជួយទប់ស្កាត់ភាពចាស់លទ្ធផលនៃការស្រាវជ្រាវនៅប្រទេសហូឡង់បានបង្ហាញថាស្ត្រីប្រមាណជា 87% ដែលទទួលទានសុទ្ធជាប្រចាំមានអាយុពី35ដល់40ឆ្នាំមិនមានអាចរុយនិងស្នាមជ្រួញច្រើនដោយស្ត្រីធម្មតាទេសម្រាប់បុរសវិញគឺគ្មានជ្រួញតាមរង្វង់ភ្នែកឡើយអត្ថប្រយោជន៍ទី5គឺជួយដល់អ្នកដែលមានផ្ទៃពោះពពួកវីតាមីន B ដែលមាននៅក្នុងសុទ្ធមន់សំខាន់ណាស់នៅក្នុងការផលិតអរម៉ូនភេទជាពិសេសនោះគឺវីតាមីន B9 ដែលជាអាស៊ីតហ្វូលិកអាចជួយផលិតនៅកោសិកាឈាមក្រហមនិងជួយសម្រួលបំពង់សរសៃប្រសាទរបស់ទារកដើម្បីកាត់បន្ថយហានិភ័យនៃជំងឺវិកលចរិតថែមទៀតផងអត្ថប្រយោជន៍ទី6ជួយឲ្យក្រសែភ្នែកប្រសើរជាងមុនមានន័យថាសុទ្ធមន់វាអាចជួយដល់ការភ្លឺនៃភ្នែករបស់យើងផងដែរតាមការសិក្សាស្រាវជ្រាវបានបង្ហាញថាសុទ្ធមន់សម្បូរទៅដោយសារធាតុលូទីនច្រើនលើសលប់សារធាតុនេះជួយឲ្យក្រសែភ្នែកប្រែមកមើលបានច្បាស់ល្អនិងការពារបញ្ហាទាក់ទងទៅនឹងភ្នែកផ្សេងៗបានទៀតផងចំណុចទី7ជួយការពារស្បែកសក់និងថ្លើមវីតាមីន Biotin ឬក៏វីតាមីន B12 និងប្រូតេអ៊ីនផ្សេងៗទៀតដែលមាននៅក្នុងសុទ្ធមន់អាចជួយពង្រឹងសុខភាពស្បែកនិងសក់បានយ៉ាងល្អប្រសើរជាងនេះទៅទៀតសារធាតុ Phospholipid ដែលមាននៅក្នុងសុទ្ធក៏អាចជួយបញ្ចេញជាតិពុលពីថ្លើមបានថែមទៀតចំណុចទី8សុទ្ធជួយកាត់បន្ថយហានិភ័យនៃជំងឺមហារីកសារធាតុ Choline ដែលមាននៅក្នុងសុទ្ធអាចជួយទៅកាត់បន្ថយហានិភ័យជំងឺមហារីកបានដោយយោងតាមការសិក្សាមួយបានបង្ហាញថាស្ត្រីដែលទទួលទានសុទ្ធមន់ជាប្រចាំអាចកាត់បន្ថយហានិភ័យនៃជំងឺមហារីកសូដុនបានរហូតទៅដល់ 15% ឯណោះចំណុចទី9សុទ្ធជួយកាត់បន្ថយហានិភ័យជំងឺសរសៃឈាមបេះដូងសារធាតុ Cholesterol ដែលមាននៅក្នុងសុទ្ធមានតុល្យភាពជាមួយនឹងធាតុ Phospholipid ហេតុនេះវាគ្មានផលប៉ះពាល់អាក្រក់ដល់សុខភាពទេហើយបែរជាជួយបន្ថយ Cholesterol នៅក្នុងរាងកាយវិញថែមទៀតមិនត្រឹមតែប៉ុណ្ណោះសុទ្ធមន់មានផ្ទុកនៅអាស៊ីតខ្លាញ់អូមេហ្គា3ដែលជួយដល់បញ្ហាសុខភាពទាក់ទងទៅនឹងសរសៃឈាមបេះដូងទាំងមូលតែម្ដងជាចុងក្រោយខ្ញុំបាទក៏សូមអរគុណសូមជម្រាបលាយើងសន្យាជួបគ្នាក្នុងវីដេអូក្រោយ